បាទទស្សនីយជនតែកទៅនឹងវិស័យកសិកម្មនេះឯកឧត្តមហ៊ុនម៉ាណីដែលជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈក៏បានលើកឡើងដថានៅក្នុងក្របខណ្ឌកាលទាំងអស់នៃការជ្រើសរើសមន្ត្រីកសិកម្មគឺបានអនុញ្ញាតឲ្យមានការចូលរួមពីគ្រប់ផ្នែកពលពលមានទាំងអ្នកសង្កេតការណ៍សាធារណៈអង្គភាពប្រចាំឃុំអង្គភាពពុករលួយនិងអ្នកសាប៉ុដំណៀនផងដែរ ហើយចំណរដ្ឋមន្ត្រីបន្ថែមថាការអនុញ្ញាតឲ្យមានការចូលរួមតាមដានក្របការអនុវត្តការងារប្រឡងមន្ត្រីនីតិការស៊ីវិលមន្ត្រីកសិកម្មខុំឆ្នាំ2020នេះគឺក្នុងគោលបំណងបង្ហាញពីសុក្រិតភាពរបស់គណៈកម្មាធិការប្រឡងប្រចាំក្នុងការទ្រពិនិត្យកិច្ចការងារទូទៅរបស់បេក្ខជនចូលរួមប្រឡងប្រចាំមកពីគ្រប់ទីតី ដើម្បីធានាថាមន្ត្រីកសិកម្មដែលប្រឡងជាប់គឺត្រូវតែមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញកាងារជួយប្រជាពលរដ្ឋនៅតាមមូលដ្ឋានឃុំទូទាំង17ខេត្តការលើកឡើងរបស់ឯកឧត្តមរដ្ឋមន្ត្រីហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនឹងជាប្រធានគណៈកម្មាធិការប្រឡងប្រចាំនៅក្នុងឱកាសកាច់ក្បាលដំណែនៃការប្រឡងប្រចាំជ្រើសរើសមន្ត្រីកសិកម្មឃុំឆ្នាំ2023នាព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2023នៅសាលាភូមិនរដ្ឋបាលលោកងយធឿន នាយករងសាឡាភូមិមន្ទីររដ្ឋបាលសមាជិកគណៈកម្មាធិការរៀបចំការប្រឡងប្រចាំជ្រើសរើសមន្ត្រីកសិកម្មខំបានលើកឡើងថាការរៀបចំប្រឡងគេបានបែងចែកជាបីដំណាក់កាលដដែលនៅក្នុងលក្ខន្តិកៈនៃការកែកំណែលើវិញ្ញាសាប្រឡងគណៈកម្មាធិការបានបែងចែក បីវិញ្ញាសានីមួយៗដោយអនុគណៈកម្មាធិការនីមួយៗត្រូវធ្វើកំណែ២ដងដោយធ្វើការកែទុនមុខគ្នារួចឆ្លាប់បដោគ្នាទៅវិញទៅមកដើម្បីពិនិត្យពេញផ្ទាល់ដើម្បីធានាឲ្យបាននៅភាពសុក្រិតដែលមានការចូលរួមពិនិត្យពេញផ្ទាល់ពីមន្ត្រីប្រចាំអង្គភាពបក្រលួយអ្នកចូលរួមអង្គិតការសាធរណៈអ្នកសាព័រមីញជាដើមដើម្បីឲ្យប្រកាសថាទាំងការបដោបន្ទូកការស្រង់បន្ទូកការងារបញ្ចូលទៅក្នុងតន័យកម្មជិទัวរហូតដល់ប្រកាសលទ្ធផលដែលប័យកាជននីមួយៗទទួលបាននោះ ប த்திய ត្រឹមត្រូវតទៅតាមកូកាដែលបានកំណត់ឯកឧត្តមយ៉ងសង្កូម៉ារដ្ឋលេខាធិការក្រសួងកសិកម្មរខប្រម៉ាញ់និងនេសាទបានថ្លែងនូការកោសសោសោនិងវិតម្លៃខ្ពស់នៅក្នុងដំណើរការនៃការរៀបចំការប្រឡងនេះពលគឺចាប់តាំងពីដំណើរការជ្រើសរើសការប្រឡងគឺមានភាពសុក្រិតមិនមានការបែងចែកវិញ្ញាសាណាមួយនោះឡើយដែលទាំងអស់នេះគឺជាអ្វីដែលក្រសួងកសិកម្មចង់បានមុនត្រៃល្អនិងមានសមត្ថភាពទៅប្រកាសដើម្បីបំរើប្រជាពលរដ្ឋឯកឧត្តមយ៉ងសង្កូម៉ាគូបញ្ជាក់ ថាបន្ទាប់ពីការកែហើយអ្នកដែលជាប់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងបន្តការធ្វើបានបដិបដាលបន្តនៅក្នុងគម្រេចបាធំដើម្បីឱ្យជាច្បាប់ពីលក្ខន្តិកៈទូទៅរបស់ក្រសួងដែលក្រូនធ្វើឡើងនៅខែគุมប្រែឆ្នាំ2024ក្នុងគំឡងខែមីនានឹងធ្វើការបញ្ជូនទៅខុំโกដៅដើម្បីសម្បំរើការងារគោបញ្ជាបញ្ថាំថាជាគោការក្រៃពេតប្រកាសលទ្ធផលប្រឡងគណៈកម្មាធិការនឹងទុររយៈពេលមួយសัปดาห์ដើម្បីឱ្យប្រជាជន ដែលបានចូលរួមប្រឡងប្រចាំនេះមានការតវ៉ាទៅលើលទ្ធផលដែលបានប្រកាសនេះហើយសម្រាប់លទ្ធផលប្រឡងគ្រប់ក្នុងប្រកាសនៅថ្ងៃទី24ខែធ្នូខាងមុខនេះ